ហើយអញ្ចឹងខ្ញុំចង់ចុងក្រោយនេះសូមជួយព័ត៌មានថ្មីមួយគឺថាពាក់ព័ន្ធនៅក្នុងសង្គមយើងនាបច្ចុប្បន្ននេះតើបាទមានចោលលួចចោលប្លន់ចោលឆក់អញ្ចឹងទៅបាទអញ្ចឹងអធិការដ្ឋាននគរបាលខណ្ឌដង្កោបានបង្ហាញមុខជនសង្ស័យ6នាក់រួមនឹងអាវុធក្លែងមួយដើមបាទពួកគាត់នេះជំនាញខាងឆក់ខាងប្លន់ខាងលួចបាទបាទអញ្ចឹងជនសង្ស័យ6នាក់ដែលពាក់ព័ន្ធករណីឆក់លួចប្លន់ត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលព្រមទាំងខណ្ឌដង្កោធ្វើការបង្ក្រាបបានជាបន្តបន្ទាប់នៅក្នុងមូលដ្ឋានខណ្ឌដង្កោហើយក៏បានបង្ហាញមុខជាសាធារណៈកាលពីថ្ងៃទី31ខែតុលាឆ្នាំ2018សមត្ថកិច្ចបានដឹងថាក្រោយពីទទួលបានបណ្ដឹងពីប្រជាពលរដ្ឋជនរងគ្រោះនោះលោកវរៈស្នេហ៍ឯកចឹមជីថាអធិការនគរបាលខណ្ឌដង្កោបានបញ្ជាកម្លាំងក្រោបអាវ៉ាតធ្វើការស្រាវជ្រាវតាមជំនាញរហូតឈានដល់ការឃាត់ខ្លួនបាន6នាក់ជាបន្តបន្ទាប់រួមទាំងដកហូតបានវត្ថុតាងមួយចំនួនដូចជាកាប់ភ្លើងខ្លីមួយដើមសម្ភារៈឆ្កឹះកម៉ូតូនិងកោះសោទ្វារផ្ទះរួមទាំងម៉ូតូសម្រាប់ធ្វើសកម្មភាពចំនួន4គ្រឿងផងដែរសមត្ថកិច្ចបានបន្តថាជនសង្ស័យទាំង6នាក់នេះពាក់ព័ន្ធ2បទល្មើសដោយ2នាក់ពាក់ព័ន្ធករណីស្ថានទំនួនទោសបាទធាក់ប្រជាពលរដ្ឋប្លន់យកម៉ូតូណាគាត់មិនធាក់យកមកចាំបើអាជីពគាត់មកប្រៃហើយបើនិយាយបរាំងគេថាអីកំ pleix មកហើយនឹង3នាក់ផ្សេងទៀតពាក់ព័ន្ធនឹងករណីលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋសមត្ថកិច្ចបានបញ្ជាក់ថាមុខជនសង្ស័យតែ6នាក់ត្រូវបានឃុំខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌដង្កោហើយបន្តបញ្ជូនមកតុលាការដើម្បីចាត់ការតាមនីតិវិធី